អ៊ុយក្រែនបញ្ញាធ្វើឲ្យមូលដ្ឋានទ័ពអវកាសកាលីណូដ៏សំខាន់របស់រុស្ស៊ីនៅក្នុងទីក្រុងខឺឲ្យរៀបស្មើដីមូលដ្ឋានទ័ពអវកាសកាលីណូស្ថិតនៅក្នុងទីក្រុងខឺដែលជាទីតាំងដ៏សំខាន់ពីយុទ្ធសាស្ត្រនិងជាអាកាសយានដ្ឋានដែលនៅជិតបំផុតទៅកាន់ទីក្រុងសេសាដែលជាទីក្រុងព្រំដែនដែលថ្មីៗនេះបានក្លាយទៅជាសមរភូមិវិលុកដែលមនុស្សស្មានដល់របស់អ៊ុយក្រែនចូលទៅក្នុងទឹកដីរុស្ស៊ីដែលបានចាប់ផ្ដើមកាលពីថ្ងៃទី6ខែសីហាអាកាសយានដ្ឋានកាលីណូមិនមែនគ្រាន់តែជាទីតាំងយោធាប៉ុណ្ណោះទេវាក៏ជាទីតាំងឈរជើងរបស់កងវរៈស្នាធំការពារអាកាសទី14របស់កងទ័ពអាកាសរុស្ស៊ីដែលជាអង្គភាពពិសេសដែលប្រតិបត្តិការយន្តហោះទម្លាក់គ្រាប់បែកស៊ូ35ចំនួន24គ្រឿងដែលមានសមត្ថភាពអាចផ្ទុកនៅគ្រាប់បែកខេបខ្លាយដែលជាអាវុធដ៏គួរឲ្យខ្លាចនិងមានទម្ងន់រហូតដល់3តោននិងមានចម្ងាយលើសពី40គីឡូម៉ែត្រជាមួយនឹងស្លាប់លេចចេញដែលបង្កើនលទ្ធភាពនិងប្រសិទ្ធភាពវាយប្រហាររបស់វានៅពេលដែលកងកម្លាំងអ៊ុយក្រែនដែលរួមមានកងពលតូចចំនួន5បានឆ្លងកាត់ព្រំដែនកាលពីថ្ងៃទី6ខែសីហាកងកម្លាំងអាកាសរុស្ស៊ីបានឆ្លើយតបយ៉ាងឆាប់រហ័សនិងយ៉ាងខ្លាំងក្លាដោយបានទម្លាក់គ្រាប់បែកប្រភេទនេះដើម្បីការពារប្រហែលជា50លើកនៅក្នុងមួយថ្ងៃដោយផ្ដោតទៅលើមិនត្រឹមតែកងពលតូចវាយលុកប៉ុណ្ណោះទេថែមទាំងមូលដ្ឋានរបស់ពួកគេនៅក្នុងតំបន់ស៊ូមីក្នុងប្រទេសអ៊ុយក្រែនផងដែរចំនួននៃការវាយប្រហារតាមអាកាសនេះគឺពាក់កណ្ដាលនៃការវាយប្រហារតាមអាកាសទាំងអស់ដែលរុស្ស៊ីបានប្រើប្រាស់នៅតាមបណ្ដោយរណសិរ្សប្រវែងជាង1000គីឡូម៉ែត្រនៅក្នុងសង្គ្រាមរយៈពេល9ខែរបស់ពួកគេជាមួយអ៊ុយក្រែនសារៈសំខាន់ជាយុទ្ធសាស្ត្ររបស់អាកាសយានដ្ឋានកាលីណូត្រូវបានកត់សម្គាល់ដោយកងកម្លាំងអ៊ុយក្រែនដែលបាននិងកំពុងបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ពួកគេក្នុងការវាយលុកទៅលើអាកាសយានដ្ឋាននេះសូម្បីតែមុនពេលការលុកលុយបានចាប់ផ្ដើមក៏ដោយគណៈដែលអាកាសយានដ្ឋាននេះស្ថិតនៅចម្ងាយជាង100គីឡូម៉ែត្រពីព្រំដែនដែលធ្វើឲ្យវាបានក្លាយទៅជាគោលដៅងាយស្រួលសម្រាប់អាវុធរយៈចម្ងាយឆ្ងាយជាច្រើនរបស់អ៊ុយក្រែនដូចជាមីស៊ីលផ្លោងនិងមីស៊ីលឆ្លងទ្វីបក៏ដូចជាយន្តហោះគ្មានមនុស្សបើកបំផ្ទុះផងដែរហើយអាកាសយានដ្ឋាននេះក៏ត្រូវបានវាយប្រហារជាច្រើនដងមកហើយចាប់តាំងពីខែកុម្ភៈឆ្នាំ2022មកការវាយប្រហារដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងនៅក្នុងខែធ្នូឆ្នាំ2022នៅពេលដែលការវាយឆ្មក់ដោយយន្តហោះគ្មានមនុស្សបើកបានបណ្តាលឲ្យមានភ្លើងឆេះនៅក្នុងឃ្លាំងប្រេងឥន្ធនៈរបស់កាលីណូនៅរយៈពេល8ខែក្រោយមកអ៊ុយក្រែនបានប្រើប្រាស់ដ្រូនវាយប្រហារដែលធ្វើពីក្រដាសកាតុងធ្វើកេះដ៏ពិសេសរបស់ខ្លួនក្នុងការវាយប្រហារផ្សេងទៀតចាប់តាំងពីពេលនោះមកការវាយប្រហារមានជាញឹកញាប់និងកាន់តែច្រើនឡើងជាបន្តបន្ទាប់កាលពីថ្ងៃទី31ខែកក្កដាត្រឹមតែ6ថ្ងៃមុនការលុកលុយរបស់អ៊ុយក្រែននៅពេលនោះអាកាសយានដ្ឋានកាលីណូត្រូវបានវាយប្រហារដោយកាំជ្រួចគ្រូស្នេបទូនរបស់កងទ័ពជើងទឹកអ៊ុយក្រែនបានបណ្ដាលឲ្យមានការបំផ្លិចបំផ្លាញផ្នែកខ្លះនៃឃ្លាំងផ្ទុករំសេវរបស់មូលដ្ឋាននេះនិងបានបំផ្លាញដល់គ្រាប់បែកខេបក្លាយដែលបានរក្សាទុកនៅក្នុងឃ្លាំងផងដែរគិតត្រឹមថ្ងៃនេះកងកម្លាំងអ៊ុយក្រែនបានដណ្ដើមការកាន់កាប់តំបន់ខឺជិត1000គីឡូម៉ែត្រការ៉េបើទោះបីជាមានការតស៊ូនឹងការវាយប្រហារតាមផ្លូវអាកាសដ៏ខ្លាំងក្លាដែលបណ្ដាលឲ្យមានការខូចខាតយ៉ាងធ្ងន់ធ្ងរដល់យានយន្តរបស់អ៊ុយក្រែនក៏ដោយកាលពីចុងសប្តាហ៍មុនកម្ពុជារបស់អ៊ុយក្រែនដែលទំនងជាមានបំណងសម្ដៅទៅលើមូលដ្ឋានកាលីណូបានធ្លាក់ទៅលើអាគារផ្ទះល្វែងមួយនៅក្នុងទីក្រុងខឺដែលបណ្ដាលឲ្យជនស៊ីវិលរបស់រុស្ស៊ីចំនួន13នាក់បានរងរបួសអបាត់វិហេនីបង្ហាញពីគ្រោះថ្នាក់កាន់តែខ្លាំងឡើងចំពោះកងវរៈស្នាធំទ័ពអាកាសទី14និងកងកម្លាំងរុស្ស៊ីផ្សេងទៀតដែលឈោះជើងនៅកាលីណូដែលឈោះជើងនៅកាលីណូគណៈដឹកការវិប្រហាររបស់អ៊ុយក្រែននៅតែបន្តកាន់តែខ្លាំងនៅពេលខាងមុខការគម្រាមកំហែងដល់មូលដ្ឋានកាលីណូត្រូវបានគេរំពឹងថានឹងមានការកើនឡើងបន្ថែមទៀតដល់រាប់ណាកងកម្លាំងអ៊ុយក្រែនអាចរក្សាការគ្រប់គ្រងនៅក្នុងតំបន់ដែលទើបដណ្ដើមបានការកាន់កាប់របស់ពួកគេនៅក្នុងតំបន់ខឺប្រសិនបើពួកគេសម្រេចចិត្តបើកការវាយលុកពីតំបន់នេះពួកគេអាចប្រើប្រាស់គ្រាប់រ៉ុកកែតបាញ់ពីដីរយៈចម្ងាយខ្លីដូចជា M3031 ដែលបាញ់ដោយប្រព័ន្ធ HIMARS របស់សហរដ្ឋអាមេរិកព្រោះគ្រាប់រ៉ុកកែតទាំងនេះគឺមានភាពត្រឹមត្រូវខ្ពស់និងមានសមត្ថភាពអាចបង្កឲ្យមានការខូចខាតយ៉ាងខ្លាំងទោះបីជាយ៉ាងណាក៏ដោយវាមិនប្រកាសទេថាតើកងទ័ពអ៊ុយក្រែននឹងប្រថុយដាក់ពង្រាយប្រព័ន្ធ HIMARS ដ៏មានតម្លៃរបស់ខ្លួននៅជិតសមរភូមិជួរមុខដែរឬទេព្រោះប្រព័ន្ធទាំងនេះមានសារៈសំខាន់ចំពោះការប្រយុទ្ធរួមរបស់ពួកគេ
ស្របពេលជាមួយគ្នានេះដែរអ៊ុយក្រែនបានសម្រេចបាននៅជ័យជំនះដ៏ពិសេសមួយនិងជំរុញនៅកម្លាំងចិត្តបន្ថែមដោយការដណ្ដើមយកការគ្រប់គ្រងទៅលើរោងចក្រវ៉ាអូស្មានរបស់រុស្ស៊ីដែលគ្រប់គ្រងដោយក្រុមហ៊ុន Gazprom ដែលមានទីតាំងស្ថិតនៅចម្ងាយ30គីឡូម៉ែត្រពីព្រំដែនរុស្ស៊ីទង្វើនេះមិនត្រឹមតែពង្រឹងអំណាចចរចារបស់អ៊ុយក្រែនប៉ុណ្ណោះទេថែមទាំងផ្ញើសារដ៏ច្បាស់លាស់ដល់រុស្ស៊ីនិងពិភពលោកផងដែរថាអ៊ុយក្រែនគឺមានការតាំងចិត្តតស៊ូដើម្បីសេរីភាពរបស់ខ្លួនហើយនឹងមិនចុះចាញ់របបផ្ដាច់ការនោះឡើយការវិវត្តនេះបានឆ្លុះបញ្ចាំងពីស្ថានភាពដ៏កម្រមួយកាលពីជាងមួយឆ្នាំមុននៅពេលដែលក្រុមវែកណឺដែលជាអង្គភាពទីហ៊ានស៊ីឈ្នួលរបស់រុស្ស៊ីបានដឹកនាំប្រតិបត្តិការដែលឈានទៅដល់ចម្ងាយជាង90គីឡូម៉ែត្រពីទីក្រុងមូស្គូដោយធ្វើឲ្យមានការសង្ស័យពីសមត្ថភាពការពារជាតិរបស់រុស្ស៊ីនិងការដឹកនាំរបស់លោកពូទីនហើយលើនេះជាមួយនឹងយោធាអ៊ុយក្រែនបានចូលទៅក្នុងទឹកដីរុស្ស៊ីគេក៏ឃើញមានបញ្ហាស្រដៀងគ្នាទៅនឹងអំណាចនិងកេរ្តិ៍ឈ្មោះរបស់លោកពូទីនផងដែរលោកស្រីអេលេណាបេខេតូវ៉ាអ្នកប្រជាធិបតេយ្យនៅមជ្ឈមណ្ឌលសម្រាប់ការវិភាគគោលនយោបាយអឺរ៉ុបថ្មីៗនេះបានកត់សម្គាល់ថាគ្មាននរណាម្នាក់បានរំពឹងថានឹងមានការផ្លាស់ប្ដូរដ៏ខ្លះហានបែបនេះពីអ៊ុយក្រែននោះទេលោកស្រីបានសង្កត់ធ្ងន់ថាសកម្មភាពនេះបានបង្ហាញពីសមត្ថភាពរបស់អ៊ុយក្រែនក្នុងការយកឈ្នះនិងបង្ហាញពីភាពទន់ខ្សោយនិងការធ្វេសប្រហែសរបស់លោកពូទីនលោកស្រីបានបន្ថែមថាគណៈពេលដែលមានការស្ទាក់ស្ទើរក្នុងការធ្វើឲ្យចំនួនកើនឡើងនេះអាចនាំទៅរកការចរចាកាន់តែប្រសើរឡើងសម្រាប់អ៊ុយក្រែនដោយពង្រឹងសមត្ថភាពរបស់ខ្លួនក្នុងការវិភាសានាពេលអនាគតអ៊ុយក្រែនមានការប្រុងប្រយ័ត្នយ៉ាងខ្លាំងអំពីការលាតត្រដាងនៅផែនការយោធារបស់ខ្លួនប៉ុន្តែវីដេអូបានលេចឡើងដែលបង្ហាញថាកងកម្លាំងអ៊ុយក្រែនប្រហែលជា 1,000 នាក់បានកាន់កាប់ផ្នែកខ្លះនៅភាគនិរតីនៃប្រទេសរុស្ស៊ីដែលស្ថិតនៅភាគខាងជើងនៃទីក្រុងស៊ូមីនិងខាគីវនេះជាលើកដំបូងចាប់តាំងពីសង្គ្រាមលោកលើកទី2ដែលទាហានបរទេសបានឈ្លានពានចូលទឹកដីរុស្ស៊ីក្រៅពីប្រតិបត្តិការផ្ទៃក្នុងរបស់ក្រុមវ៉ាក់ណឺសមត្ថភាពរបស់អ៊ុយក្រែនក្នុងការរក្សាការគ្រប់គ្រងទៅលើទឹកដីនេះអាចផ្ដល់នូវអានុភាពក្នុងការចរចាត្រឡប់មកវិញនៃតំបន់ភាគខាងកើតបំផុតរបស់អ៊ុយក្រែនដែលបច្ចុប្បន្នកំពុងកាន់កាប់ដោយរុស្ស៊ីនិងអាចផ្លាស់ប្ដូរស្ថានភាពនៃជម្លោះការឆ្លើយតបជាអន្តរជាតិចំពោះសកម្មភាពរបស់អ៊ុយក្រែនត្រូវបានគ្រប់គ្រងយ៉ាងទូលំទូលាយដោយប្រធានាធិបតីអាមេរិកលោក Joe Biden និងអនុប្រធានាធិបតី Kamala Harris រួមជាមួយនឹងបណ្ដាប្រទេសអឺរ៉ុបជាច្រើនដែលអះអាងឡើងវិញនូវការគ្រប់គ្រងរបស់ពួកគេចំពោះកិច្ចខិតខំប្រឹងប្រែងការពារជាតិរបស់អ៊ុយក្រែនទោះបីជាយ៉ាងណាក៏ដោយគួរគាត់សម្គាល់ថាបេក្ខភាពប្រធានាធិបតីមកពីគណៈបកសាធារណរដ្ឋលោក Donald Trump បានបង្ហាញពីភាពស៊ីសង្វាក់គ្នាជាមួយនឹងរុស្ស៊ីនិងលោកពូទីនដែលជារឿងដ៏គួរឲ្យហោហែតមួយដែលប្រធានាធិបតីរ៉ូណាល់ដ៊ីយ៉ែនធ្លាប់បានចាត់ទុកសហភាពសូវៀតចាស់ថាជាចក្រភពដ៏អាក្រក់ស្ថានភាពកាន់តែតានតឹងនិងប្រែប្រួលដោយអ៊ុយក្រែនបានគ្រប់គ្រងឡើងវិញនៅតំបន់ខាគីវនិងខឺសុនតែពីមុនត្រូវបានកាន់កាប់ដោយរុស្ស៊ីប៉ុន្តែចំនួនយោធានៅតែបន្តបង្កើនអស្ថិរភាពនៅក្នុងតំបន់ទីនេះមុនពេលការកើនឡើងទីនេះប្រជាជនអ៊ុយក្រែនដែលរស់នៅក្នុងទីក្រុងជាប់ព្រំដែនអាចធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីសម្រាប់ការងារឬទៅលេងគ្រួសារជាមួយនឹងការកំណត់អត្តសញ្ញាណត្រឹមត្រូវទោះបីជាយ៉ាងណាស្ថានភាពសន្តិសុខបច្ចុប្បន្នបានធ្វើឲ្យដំណើរបែបនេះមានគ្រោះថ្នាក់យ៉ាងខ្លាំងជាការឆ្លើយតបទៅនឹងការវិវត្តនេះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រកាសពីផែនការរឹតបន្តឹងបន្ថែមទៀតលើរដ្ឋរុស្ស៊ីដោយប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍វីដេអូថ្មីៗនេះថាអ៊ុយក្រែនឥឡូវនេះមានអាវុធចាំបាច់ដើម្បីវាយប្រហាររុស្ស៊ីនិងការពារខ្លួនប្រកបដោយប្រសិទ្ធភាពស្របពេលការប្រយុទ្ធដែលកំពុងបន្តនៅក្នុងទឹកដីរុស្ស៊ីក៏មានវីដេអូមួយត្រូវបានគេមើលឃើញក្រុមយុទ្ធជនអ៊ុយក្រែនកំពុងតែទាញយកទង់ជាតិរុស្ស៊ីពីអាគារនានានៅក្នុងតំបន់ខើដែលជាការបង្ហាញដល់អង្គអាចដែលថាទីក្រុងគីវមិនត្រឹមតែប្រគល់វិជែងកម្លាំងយោធាជាមួយរុស្ស៊ីប៉ុណ្ណោះទេប៉ុន្តែថែមទាំងធ្វើជាកាយវិការនិមិត្តរូបដ៏រឹងមាំផងដែរខ្សែវីដេអូបង្ហាញយ៉ាងហោចណាស់ទាហានអ៊ុយក្រែនពីរក្រុមដាច់ដោយឡែកពីគ្នាបានហែកទង់ជាតិរុស្ស៊ីនៅទីតាំងផ្សេងៗគ្នាវីដេអូដ៏ទាក់ទាញពិសេសមួយបានបង្ហាញពីអ្នកប្រយុទ្ធអ៊ុយក្រែនឈរនៅលើទង់ជាតិរបស់រុស្ស៊ីតែត្រូវបានដកចេញពីអាគារមួយក្នុងទីក្រុងគូអេវ៉ូដែលជាភូមិមួយនៅជិតព្រំដែនអ៊ុយក្រែននិងនៅភាគខាងត្បូងនៃទីក្រុងសេសាដែលជាចំណុចបង្គោលនៃការប៉ះទង្គិចគ្នាចាប់តាំងពីប្រតិបត្តិការបានចាប់ផ្ដើម
បន្ទាប់ពីការបោះចោលទង់ជាតិរុស្ស៊ីក្រុមអ្នកប្រយុទ្ធក៏បានលើកទង់ជាតិអ៊ុយក្រែនដែលមានពណ៌ខៀវនិងពណ៌លឿងជំនួសវិញដោយគាត់សម្គាល់ទឹកដីជានិមិត្តរូបនៃការតស៊ូរបស់អ៊ុយក្រែនមន្ត្រីមិនបញ្ចេញឈ្មោះម្នាក់មកពីទីក្រុងគៀវបានបង្ហាញប្រាប់ AFP ថាយុទ្ធជនអ៊ុយក្រែនរាប់ពាន់នាក់ត្រូវបានចូលរួមនៅក្នុងប្រតិបត្តិការនេះទោះបីជានេះក្តីក៏មានការឆ្លើយតបយ៉ាងរហ័សពីរុស្ស៊ីដោយអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Zakharova បានថ្កោលទោសការលុកលុយនេះដោយបញ្ជាក់ថាគោលបំណងតែមួយគត់របស់ពួកគេគឺដើម្បីបំផិតបំភ័យប្រជាជនស៊ីវិលរបស់រុស្ស៊ីដោយលើកឡើងថាវាគ្មានហេតុផលអ្វីសម្រាប់ទស្សនៈយោធាទេគ្រាន់តែជាយុទ្ធសាស្ត្រផ្លូវចិត្តប៉ុណ្ណោះលោកស្រីក៏បានចេញការប្រមាណយ៉ាងមឹងម៉ាត់ដោយបង្ហាញថាពួកគេនឹងទទួលបានការឆ្លើយតបយ៉ាងតឹងរ៉ឹងពីកងកម្លាំងប្រដាប់អាវុធរុស្ស៊ីវានឹងមិនយូរទៀតនោះទេ